ដែលអនុវត្តតាមអនុសាសន៍របស់សម្តេចចតិព្រឹទ្ធបណ្ឌិតបូរណីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជានៅថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2023នេះលោកជំទាវម៉ែននារីសោភ័កអគ្គលេខាធិការរងទី1បានជួបសម្ដែងសម្ដាននិងឧបត្ថម្ភថវិកាមួយចំនួនដើម្បីបានសិក្សាបន្ត ដល់យុវជនអនផានិតដែលទៅប្រឡងបញ្ចប់ការសិក្សាទុតិយភូមិជាប់និទ្ទេស A ដែលមានអង្គម្ដាយជាយុវជនពិការនឹងមានជីវភាពខ្វះខាតរស់នៅភូមិព្រៃធំខុំអង្គភ្នំតូចស្រុកអង្គចៃខេត្តកម្ពុតក្នុងឱកាសនោះលោកជំទាវអាកលេខាធិការរងទី1បាននាំប្រសាសផ្ដាំផ្ញើសູ່សុសតុករបស់សម្ដេចកតេប្រធានបណ្ឌិតប៊ុនរនីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាជូនក្មួយអនផានិតទូបីជាក្មួយមានជីវភាព ក្រិកក្រលំបាក់ឪពុកម្តាយជាជួនពិការភាពក៏ដោយក៏ក្មួយមានឆន្ទៈនិងចិត្តតស៊ូក្នុងការរៀនសូត្រជួយធ្វើការឪពុកម្តាយផងនិងខំប្រឹងប្រែងរៀនសូត្ររហូតបានប្រឡងជាប់និទ្ទេស A លោកទ right. ឹមទៀវអកលិកាធិការរងទី1បានគូបញ្ជាក់ថារីករដ្ឋឧបាលនេតិកាលទី7នៃរដ្ឋសភាបានដាក់ចេញនៅយុទ្ធសាសបញ្ចកោនដំណាក់កាលទី1ដែលមានមុំ1គឺផ្ដោតទៅលើការអភិវឌ្ឍមូលគឺទុនធានមនុស្សដែលមានទាំងសមត្ថភាពខ្ពស់ចំណេះដឹងចម្បាស់ល្អនិងមានសុខភាពល្អហើយដូចនេះសូមគួយអនផណិត ក៏ដូចជាយុវជននៃទីតិតប្រកាន់ខ្ជាប់នៅសីលធម៌កຸນធម៌ភៀកកតញ្ញូនិងបន្តការខិតខំប្រឹងប្រែងរៀនសូត្រឲ្យបានពូកែដើម្បីឆ្លើយខ្លួនជាធនធានមនុស្សដ៏ល្អសម្រាប់ប្រទេសជាតិនាថ្ងៃអនាគតជាកិច្ចឆ្លើយតបយុវសាសអនផានិតនិងតំណាងក្រមគ្រូសាសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះសម្រាប់សម្តេចកតេប្រិយបណ្ឌិតមົນរณีហ៊ុនសែននិងសម្តេចឯកហ៊ុនសែនដែលបានគិតគូរពីសកតុកនិងលើកទឹកចិត្តព្រមទាំងផ្តល់ថាវិកាសម្រាប់ការរៀនសូត្រនិងសូមបួងសួងដល់វត្ថុស័ក្តិសិទ្ធិ តាមបៃបាច់ឋារសារសម្ដេចទាំង twe និងក្រុងព្រះសំទទួលបាននៅពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកុំបីឃ្លីងឃ្លេឡើយ